ជីវិតរបស់ម៉ែក្បែរមាត់ម៉ាច់ជរីថ្ងៃដែលកូនកើតចិញ្ចាក់ផ្ទៃរបស់ម៉ែគឺជាថ្ងៃដែលម៉ែទទួលរងនៅទុក្ខទារុណកម្មដ៏ធ្ងន់យ៉ាងខ្លាំងក្រៃលែងជាថ្ងៃនៃសេចក្តីទុក្ខដ៏ធំធេងរបស់ម៉ែនិងជាថ្ងៃដែលជីវិតរបស់ម៉ែស្ថិតនៅក្បែរមាត់នៃស្ដេចម៉ាច់ជរីម៉ែបំរាស់រលាទៅមកនៅលើគ្រែខ្លួនប្រាណរបស់ម៉ែញាប់ញ័រដោយការឈឺចុកចាប់ឈឺរហូតដល់ម៉ែទ្រាំស្ទើរតែមិនបានពេលម៉ែកំពុងឈឺខ្លាំងម៉ែគ្មានសង្ឃឹមឡើយថាជីវិតរបស់ម៉ែអាចរស់បន្តឃើញមុខកូនព្រោះម៉ែគ្មានកម្លាំងតតាំងជាមួយនឹងការឈឺចុកចាប់នោះទេតែម៉ែនៅតែខំប្រឹងព្យាយាមជាមួយនឹងសេចក្តីទុក្ខដ៏ខ្លាំងក្លានោះដើម្បីចម្លងកូនឲ្យផុតពីគ្រោះថ្នាក់ឲ្យកូនបានរស់រានមានជីវិតឡើងនៅក្នុងលោកនិងឲ្យកូនបានឃើញពន្លឺនៃព្រះអាទិត្យដ៏ត្រចះត្រចង់នេះម៉ែបែកញើសពេញខ្លួនដោយសារម៉ែខំប្រឹងអត់ធ្មត់សង្កត់ចិត្តនឹងការឈឺចុកចាប់ព្រោះម៉ែចង់ឃើញមុខកូនចង់បីពោកូននៅផ្ទាល់ដៃរបស់ម៉ែហើយនឹងចង់ចិញ្ចឹមបីបាច់ថែរក្សាការពារកូនឲ្យធំធាត់ឡើងនៅក្នុងលោកទោះបីម៉ែទទួលរងនៅការឈឺចុកចាប់ក្នុងថ្ងៃដែលកូនកើតចេញចាក់ផ្ទៃក៏ដោយក៏ម៉ែមិនដែលស្អប់កូនដែលធ្វើឲ្យម៉ែរងទុក្ខលំបាកឡើយក្នុងបេះដូងរបស់ម៉ែមានតែក្តីស្រឡាញ់ក្តីមេត្តាចំពោះកូនជានិច្ចម៉ែសប្បាយចិត្តនៅពេលដែលឃើញកូននៅរស់រានមានជីវិតហើយក៏រំភើបចិត្តនៅពេលដែលឃើញមុខកូនដែលគួរឲ្យស្រឡាញ់តែម៉ែរន្ធត់ចិត្តនៅពេលដែលឮសំឡេងកូនយំព្រោះតែស្រឡាញ់កូនព្រួយបារម្ភពីកូនធ្វើឲ្យម៉ែភ្លេចអស់ការឈឺចុកចាប់ដែលមាននៅក្នុងខ្លួន